ឆាម្ដងបងអូនឆាម្ដងបាយពេលល្ងាចពេលល្ងាចនឹងលើណាយកទៅយកទៅបាយល្ងាចអត់តង់ដឹងតែមើលអត់ទិញវាមួយសំណុកឲ្យវាដាក់ជើងអញ្ចឹងខ្ញុំយ៉ាងតាំងម៉ែខ្ញុំទៅផ្ទះឡងទៅខ្ញុំទៅដើរទៅទៅទៅថាប្រហែលអត់ព័ត៌មានអត់ទៅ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 គាត់គូផ្ទះបាយណាគាត់គូផ្ទះហើយប្រទេសមួយសម្រាប់កូនបាក់ចិត្តបងប្អូនអើយកូនមិនតន់ដើរបានបរំនិយាយទៅបរំជើងវាកម្រើកមិនអីធម្មតាប៉ុន្តែពីតិកទៅវាអត់តន់មានកម្លាំងឈរចិត្តគិតច្រើនវាបរំអាចវាដាក់រួចពេលខ្លះគេព្យាយាមប្រឹងមកដៃគំគិតទៅមានសុវត្ថិចិត្តហ្នឹងទៅមើលទៅសាប់មើលទៅមើលកប៉ែងមើលទៅសោយទៅពេលខ្លះទៅអូស Facebook ឬក៏អូស TikTok ទៅអូសចំភ្លេងកំសត់ហ្នឹងក៏យំសក់តែភ្នែកហ្នឹងបងប្អូនហ្នឹងបាទពេលខ្លះគេព្យាយាមកាត់ព្យាយាមបំភ្លេចគាត់ឃើញថាពួកយើងមានបញ្ហាសុខភាពទៅអ្នកដែលពិបាកកូនហើយម្ដាយយើងមកជួយយាមបើបាក់ចិត្តមិនក្រោយឬត្រូវតែខំប្រឹងហូបបើសិនជាយើងអត់ខំប្រឹងទេត្រុកត្រោមសុខភាពយើងពិបាកអត់ទៅបាក
bài đúng không? Thang bài không có một thang bài. Và hồi một hộp đấy. Linh បាទអរគុណពុកម៉ែបងប្អូនចំណាយពេលរកមានអបាយទស្សនាវីដេអូរបស់ខ្ញុំបាទហើយក្នុងឱកាសឆ្នាំថ្មីណាសូមឲ្យហេងហេងរកស៊ីមានបានធ្វើដំណើរទៅណាមកណាសូមសុខសុវត្ថិភាពទាំងអស់គ្នាណាអរគុណ